ជាវយយល់ឬក៏បាទសូមគោរពនឹងជម្រាបសួរក៏ដូចជាសួរស្ដីអ្នកទាំងអស់គ្នាផងដែរហើយថ្ងៃនេះខ្ញុំនឹងមកបន្តសម្រាប់នៃសាច់រឿងស្ដេចនៃសកលលោកដែលជាភាគទី 18មីនាបានផុសមកពីលើមេឃដែលបានក្របដណ្ដប់ទៅលើក្បួនមួយនឹងហើយបន្តមកទៀតវាក៏បានធ្វើការកាត់ផ្ដាច់ក៏ដូចជាលេបត្របាក់នៅក្បួនមួយនឹងយកតែម្ដងដែលបានធ្វើឲ្យប្រតិចារយ៉ាងហងគាត់ខ្ទាតក៏ដូចជាប្លង់ថយក្រោយមានរបួសផងដែរហើយគេគឺបានយល់ថាវាគឺមិនអាចទៅរួចនោះទេយាយឈិនគាត់ក៏បានចោះទៅលើអាកាសសន្សឹមហើយគាត់គឺបានយល់ថាតែឯងនេះគឺកំពុងឆោនៅលើផ្លូវដើម្បីខ្លាចទៅជាព្រះមែនមានអារម្មណ៍ថាឯងគឺអាចគ
Feng phong dai. Ye chen ke keu bang nai tha chawai robos aing kron ta prap prah aing dambei sa lobong khnyom tae panoh. Chivit rue ka slap robos aing keu leng samkhan samrap kot tiet hai a pau. Kot ban samraich kou dai robos kot pratcha yan hong kot keu bang nai tha tae mien kol bomnong avai tae. Ye chen kot keu bang nai tha lok kru chah nou keu aing prap aing ban. Plien nou phong dai pro ku sin nang kot keu bang nai leu akas tha prah krob ong tang oh keu khmien chomnoi ksau nou te. Ve kron ta dao pe velia da prah keu chap dam khwai khol ampi chivit robos slap tae panoh. Phiep ton ksau robos kot keu ban lech chen mok. Ye chen kot ban bon thaem tiet dai tha ai leu ni phong dai គឺបានរកឃើញនៅភាពតនខ្សែរបស់ខ្ញុំហើយតានតែនាងគឺបាននិយាយថាគាត់គឺមិនតន់ខ្លាំងគ្រប់គ្រាន់នោះទេដល់យាយឈិនគាត់គឺបាននិយាយថាពួកគេទាំងអស់គ្នានឹងគឺចង់ខ្លាចទៅជាចៅពេញមួយជីវិតផងដែរតែខ្ញុំក៏អាចទុកឲ្យឯងរស់រៀនជីវិតបានដល់ពេលណាទេតើហើយបន្តពីគេនិយាយចំគេក៏បានប្រាងនៅកំឡុងធម្មពោតែបន្តិចប៉ុណ្ណោះដែលបានធ្វើឲ្យប្រតិចារយ៉ាងហងគាត់ក៏បានប្លង់ទៅលើការអញ្ចឹងណាហើយភ្លាមភ្លាមនោះផងដែ
ក៏ប៉ុន្តែប្រតិចារគូស៊ីក៏មិនហ៊ានកតតជាមួយនោះទេដោយសារតែក្លោចែមុននឹងផងដែរគាត់គឺជាក្លោលែងហែនសតអញ្ចឹងប្រតិចារយ៉ាងហងនឹងអញ្ចឹងណាយាយឈិនដែលគ្រាន់តែឃើញមុននឹងគាត់ក៏ចាប់ដើមប្រើនៅកំឡុងធម្មពលដើម្បីទាញនៅតាមតែនឹងត្រឡប់មកក្រោយវិញផងដែរដើម្បីកុំឲ្យនាងមានគ្រោះថ្នាក់ដោយយ៉ាដំពន្លឺធម្មពលមិននឹងផងដែរវាក៏បានស្រុកយកនៅប្រតិចារយ៉ាងហងចូលទៅក្នុងដឹងអញ្ចឹងណាហើយយាយ
ខ្ញុំនឹងសំឡាប់អាយចាជាមិនខានទេលោកម្ចាស់យ៉ាន់ហុងគឺមានរឿងមួយដែលគឺលោកម្ចាស់យ៉ាន់ហុងគឺមានរឿងមួយដែលចង់សួរហើយតើបីបានជាយេឈិនម្ចាស់របស់គេនេះគឺបានរយៈថាហើយតើបីបានជាយេឈិនគេគឺមានអំណាចនៃធម៌ពោខាងលំហអញ្ចឹងតាមសមត្ថភាពរបស់ខ្ញុំ ខ្ញុំមិនសមតតទៅសោះជាមួយនឹងការប្រយុទ្ធជាមួយនឹងគេប្រតិចារយ៉ាន់ហុងគាត់ក៏បានធ្វើការក្រៅសំភារហើយគាត់គឺបានយល់ថាមន្តីក្រមបង្កប់របស់ខ្ញុំបានគឺជាកូនចាស់របស់លោកម្ចាស់ហើយខ្ញុំគឺនឹងស្ដាប់តាមបង្កប់របស់លោកម្ចាស់ខ្ញុំគ្រាន់តែមានការសង្ស័យបន្តិចតែប៉ុណ្ណោះសូមឲ្យសូមលោកម្ចាស់កុំខឹងខ្ញុំអីមេត្តាឡើងសាក់ខ្ញុំផងដោយអ្វីសោះដែលជាមេគេនឹងគេគឺបានយល់ថាអំណាចនៃលំហគឺអាចកំបាំងពេ
ចាប់តាំងពីគាត់គឺជាយុវជនម្នាក់ដែលស្ថិតនៅក្នុងចំណុចកំពូលនៃបរិបទដែលខ្លាំងនៅក្នុងពិភពលោកមួយនេះនោះវាគឺពិតជាមានហានិភ័យខ្លាំងណាស់ចុះហេតុអ្វីបានជាគាត់ចុះហេតុអ្វីបានជាគេគឺធ្លាក់មកក្នុងពិភពលោកមួយនេះអញ្ចឹងមេខ្លោងគេគឺបងនិយាយថាសម្បត្តិតែរឿងមួយនឹងខ្ញុំគឺដឹងតិចតួចបំផុតអំពីបញ្ហាមួយនេះហើយបន្តមកទៀតអូខេហ្នឹងហើយអ្នកទាំងអស់គ្នាបើសិនជាមានកំហុសខុសឆ្គងនៅត្រង់ចំ
yom nu te chang hai vi at hien jai lue chang na da sa ta nyom keu khlaich tlang ke tlang ai ni chang na yeung record yop yop pek mong 1 mong 2 yop ai ko mien na ne tang ok khnie ne khlat pe khlat keu nau da mong 4 mong 3 phleu hai sai reung bontop robos yeung nang ko som sleh trom tae pon na san chup khnie nu video krang dai tu chi phiek bontop robos yeung okay bye bye ne tang ok khnie.